សម្ដេចបាបជនជាតិយូដានិងគ្រីស្ទបរិស័ទអាចត្រុសត្រាយផ្លូវទៅរកសន្តិភាពសូមបន្តប្រុងប្រយ័ត្ននឹងបញ្ហាអាកាសធាតុលោកអ្នកអាចរកព័ត៌មានផ្សេងផ្សេងនៅលើវិទ្យុ Varitas Asia ជាភាសាខ្មែរដោយគ្រាន់តែចុច Subscribe នៅលើ YouTube OVA ខ្មែរនិងតាមបណ្ដាញសង្គមមួយចំនួនដូចខាងក្រោមសម្ដេចបាប Francisco បានថ្លែងទៅកាន់គណៈប្រតិភូនៃសមាជិកពិភពលោកដោយនិយាយថាពួកគេគឺជាមរតកសាសនារួមគ្នារបស់ជនជាតិយូដានិងគ្រីស្ទសាសនិកដូច្នេះគួរតែរួបរួមគ្នានិងធ្វើការសកម្មភាពរួមគ្នាដើម្បីភេតរភាពនិងសន្តិភាពនៅក្នុងពិភពលោកដែលកំពុងតែជួបបញ្ហាហែកហួរគ្នាVatican News បានរាយការណ៍ថានេះគឺជាសាររបស់សម្ដេចបាបនៅពេលដែលទ្រង់យាងស្វាគមន៍សមាជិកចំនួន200នាក់នៃគណៈកម្មាធិការប្រតិបត្តិនៃសមាជិកពិភពលោកដឹកនាំលោករ៉ូណាល់ឡូដួកាលពីថ្ងៃអង្គារសម្ដេចបាបមានបន្ទូលថាមរតកសាសនាទូទៅរបស់ជនជាតិយូដានិងគ្រីស្ទសាសនិកគួរតែត្រូវបានគេមើលឃើញថាជាការលើកទឹកចិត្តដើម្បីធ្វើសកម្មភាពរួមគ្នាសម្រាប់ពិភពលោកកាន់តែមានភាពត្រភាពនិងសន្តិភាពនៅក្នុងសន្ទរកថារបស់ទ្រង់សម្ដេចបាបបានរំលឹកថាពីក្រុមប្រឹក្សាបរិញ្ញវ៉ាទីកង់ទី2ដែលបានពិភាក្សាជាមួយគណៈកម្មការទំនាក់ទំនងសាសនាជាមួយជនជាតិយូដាហើយបានកត់សម្គាល់ថាដំណើរទស្សនកិច្ចរបស់ពួកគេនៅពេលនេះកំពុងតែដល់សក្ខីកម្មនិងពង្រឹងដល់ចំណងមិត្តភាពរវាងសន្តអាសនៈនិងសហគមន៍ឈីបសម្ដេចបាបានបន្ទូលសម្គាល់ថាសាសយូដានិងគ្រីស្ទសាសនិកមិនត្រឹមតែមានជំនឿលើអ្នកបង្កើតឋានសួគ៌និងផែនដីតែមួយប៉ុណ្ណោះទេដែលបានបង្កើតមនុស្សគ្រប់រូបក្នុងរូបភាពនិងរូបរាងសម្ដេចបាបក៏បានកត់សម្គាល់បន្ថែមទៀតថាគំនិតរួចផ្ដើមទូទៅនិងជាក់ស្ដែងសម្ដៅលើកម្ពស់ការអំពាវនាវរកយុត្តិធម៌ឲ្យមានភាពក្លាហានកិច្ចសហប្រតិបត្តិការនិងការច្នៃប្រឌិតគឺជារឿងដែលគួរតែត្រូវពង្រឹងសម្ដេចបាបក៏បានរំលឹកឡើងវិញថាជាសង្គ្រាមជាការបរាជ័យសម្រាប់មនុស្សជាតិទាំងអស់ដូច្នេះទ្រង់ក៏បានអំពាវនាវឲ្យមានការខិតខំប្រឹងប្រែងរួមគ្នាដើម្បីត្រួសត្រាយផ្លូវសម្រាប់សន្តិភាពគំគិតថាខែវិច្ឆិកាមកដល់ទៅស្ថានភាពអាកាសធាតុនៅកម្ពុជានឹងមានស្ថានភាពប្រសើរណាពីព្រោះតែបម្រែបម្រួលអាកាសធាតុក្រសួងធនធានទឹកនិងឧតុនិយមបានរំលឹករួចហើយថាស្ថានភាពអាកាសធាតុអាប់អួរអាចនឹងបន្តអូសបន្លាយបន្ថែមរហូតដល់ខែធ្នូពាក់ព័ន្ធនឹងបញ្ហាអាកាសធាតុនេះអ្នកជំនាញនៅក្រសួងធនធានទឹកនិងឧតុនិយមបានអះអាងថាដោយសារសម្ពាធទាបតូចៗបន្តកើតមានជាបន្តបន្ទាប់នៅក្នុងសមុទ្រចិនខាងត្បូងនិងនៅក្នុងឈូងសមុទ្រថៃបូករួមនឹងវិសម្ពាធឬកូនព្យុះមួយចំនួនទៀតដែលកើតមាននៅក្នុងតំបន់កម្ពុជានិងប្រទេសនៅក្នុងតំបន់អាចនឹងបន្តទទួលរងភ្លៀងធ្លាក់រាយប៉ាយថែមទៀតចាប់តាំងពីចុងខែវិច្ឆិកានេះតទៅរហូតដល់ខែធ្នូដែលនេះគឺជាបញ្ហាដែលយើងត្រូវតែប្រុងប្រយ័ត្ននិងបញ្ហាផ្សេងផ្សេងដែលរួមទាំងបញ្ហាសុខភាពផងដែរអ្នកជំនាញរបស់ក្រសួងធនធានទឹកនិងឧតុនិយមបានអះអាងទៀតថាចាប់ពីថ្ងៃទី23ខែវិច្ឆិកាដល់រំលែកខែវិច្ឆិកាឆ្នាំ2022ភ្លៀងនៅតែបន្តមានធ្លាក់រាយប៉ាយស្ទើររាល់ថ្ងៃជាពិសេសចាប់ពីត្រឹមខេត្តត្បូងឃ្មុំកំពង់ចាមកំពង់ឆ្នាំងចុះទៅត្បូងរហូតដល់ទៅតំបន់មាត់សមុទ្រដោយសារសម្ពាធទាបតូចៗបានឆ្លងពីសមុទ្រប៉ាស៊ីហ្វិកចូលមកក្នុងសមុទ្រចិនខាងត្បូងនិងនៅក្នុងឈូងសមុទ្រថៃគណៈដែលជាធម្មតាសម្ពាធខ្ពស់ចូលដល់ខែនេះគឺបានរញ្ចុះមកជាមួយនឹងខ្យល់មូសុងអេសានខ្លាំងម្ដងតែនៅឆ្នាំនេះច្រឡងសម្ពាធខ្ពស់មិនទាន់ឃើញមានរញ្ចុះមកនៅឡើយទេហើយនៅដើមខែធ្នូខាងមុខអាចនឹងមានវិសម្ពាធឬព្យុះកើតមានថែមទៀតនៅក្នុងសមុទ្រចិនខាងត្បូងដែលចូលមកកៀកឆ្នេរវៀតណាមខាងត្បូងទើបអាចធ្វើឲ្យមានភ្លៀងធ្លាក់រាយប៉ាយបន្ថែមមកទៀត
ជាមួយនឹងបាតុភូតធម្មជាតិនេះតំបន់វាទំនាបកណ្ដាលអាចមានសីតុណ្ហភាពអបបរមាពី23ទៅ25អង្សាសេសីតុណ្ហភាពអតិបរមាពី32ទៅ34អង្សាសេហើយភ្លៀងធ្លាក់នៅក្នុងកម្រិតពីតិចទៅបង្គួរលាយឡំទៅដោយផ្គររន្ទះនៅលើផ្ទៃសមុទ្រមានខ្យល់បក់បោកខ្លាំងនិងរលកសមុទ្រខ្ពស់ខ្ពស់សូមប្រុងប្រយ័ត្នជាពិសេសគឺបញ្ហាសុខភាពខណៈដែលពេលនេះជំងឺក្រុមផ្ដាសាយនិងជំងឺដែលបណ្ដាលមកពីអាកាសធាតុប្រែប្រួលដែលរួមទាំងមេរោគ COVID-19 អាចនឹងវាយលុកខ្លាំងសូមលើកកម្ពស់ការប្រុងប្រយ័ត្នដោយទៅណាមុខណាត្រូវមានឆ័ត្រមានអាវភ្លៀងការពារខ្លួនហើយក៏កុំភ្លេចរឿងម៉ាស់ផងដែរសរុបមកវិញយើងមិនបន្លាចទេតែជាការជូនដំណឹងនិងជាការបញ្ញាក់ដើម្បីឲ្យទាំងអស់គ្នាលើកកម្ពស់ការប្រុងប្រយ័ត្នប្រយោជន៍សម្រាប់យើងទាំងអស់គ្នាអាចការពារខ្លួនពីបញ្ហាផ្សេងៗដែលអាចកើតឡើងជាយថាហេតុនៅក្នុងអំឡុងពេលយើងត្រូវឆ្លងកាត់ស្ថានភាពអាកាសធាតុបែបនេះបន្តទៀតដោយខ្ញុំបាទច័ន្ទម៉ាណុត OVA ខ្មែរសំឡេងនៃសេចក្តីពិត